ចាតោះអញ្ចឹងបងប្អូនចាប់ផ្ដើមរាសីប្រចាំថ្ងៃស្អែកណាបងប្អូនណាអ្នកគ្រូលក់អ្នកគ្រូលាបសក់ចេញខ្មៅហើយស៊ីវហេងកូនម៉ាក់អវាដោះបងប្អូនវាមិនចេញ សក់អ្នកគ្រូដោះលឿនណាបងប្អូនបងប្អូនខ្លះហាអ្នកគ្រូនិយាយថាសក់ដោះលឿនធ្វើមិនដឹងណាបើអឺសក់អ្នកគ្រូដោះលឿនបងប្អូនមើលតែឥឡូវឃើញនេះតំលាបឥឡូវចេញខ្មៅបាត់ហើយចាលឿនណាដោះលឿនចាសួរអ្នកគ្រូចាជំរាបសួរម៉ាក់វិជ្ជការជំរាបសួរចាតើអញ្ចឹងបងប្អូនដល់រិស័យប្រចាំថ្ងៃណាបងប្អូនណាចាអញ្ចឹងរាសីប្រចាំថ្ងៃស្អែកចឹងនៅក្នុងថ្ងៃស្អែកនេះអ្នកកើតឆ្នាំជូតអ្នកណាជូតខ្លះមួយទឹកអំបិលចេញណាបងប្អូនប្រយ័ត្នណាបងប្អូនចំតារាសាស្ត្រមហន្តរាយចឹងប្រយ័ត្នឲ្យមែនតែនមានការភូតកុហកបោកប្រាស់កັບកេងខ្លាញ់បន្លំការរកស៊ីថយក្រោយឬក៏មានបាត់របរឬក៏មានគេ cancel អវ៉ាន់ពីបងប្អូនឬក៏មានចំនួននៅក្នុងក្រុមគ្រួសារឬក៏អារម្មណ៍តប់ប្រមល់ចាធុញថប់ចាបងប្អូនដែលកើតឆ្នាំជូតប្រយ័ត្នណាបងប្អូនណាអត់ល្អទេណាថ្ងៃស្អែកណាបងប្អូនដែលកើតឆ្នាំជូតមុជទាំងអំបិលទាំងយប់នេះហើយព្រឹកស្អែកមួយទៀតពេលថ្ងៃមួយទៀតពេលល្ងាចមួយទៀតណាហើយឧស្សាហ៍បៀមអំបិលផងក្នុងមួយថ្ងៃប្រយ័ត្នតិចហើយនិយាយស្ដីប្រយ័ត្នមាត់ឲ្យបានខ្លាំងជាទីបំផុតណាបងប្អូនកុំនិយាយតាមអារម្មណ៍ចិត្តនឹកឃើញឬក៏កុំនិយាយតាមកំហឹងមួយពេលណាបងប្អូនណាចាបងប្អូននៅពេលមានបញ្ហាអ្វីក៏ដោយណាបងប្អូននៅពេលអារម្មណ៍មិនល្អបងប្អូនចាកុំនិយាយអីអសោះចាព្យាយាមអត់ធ្មត់ឲ្យបានច្រើនចាអញ្ចឹងអ្នកកើតឆ្នាំជូតចាសម្រាប់រាសីប្រចាំថ្ងៃស្អែកអ្នកកើតឆ្នាំជូតអត់ល្អទេណាមួយទឹកអំបិលចេញណាចាហើយអ្នកកើតឆ្នាំជូតនៅក្នុងថ្ងៃស្អែកតកតងនឹងតារាសាស្ត្រមិនល្អចុះចំបងប្អូនអញ្ចឹងបងប្អូនណាដែលគាត់ឆ្នាំជូតខ្លះចាធ្វើការសញ្ញេឯកសារចុះកងត្រាផ្ដិតបេដៃអីអាច cancel បានឬ cancel ឬក៏អឺមានគេហៅថាលើកថ្ងៃបងប្អូនណាចាឬក៏បងប្អូនដែលអឺបានឆែករិស័យហើយបងប្អូនថាខានបានត្រូវទៅបងប្អូនមើលសម្លៀកបំពាក់ដែលត្រូវរិស័យយើងផងណាចាតែបើ cancel បានល្អណាបងប្អូនព្រោះជាថ្ងៃអត់ល្អរបស់យើងអត់ល្អសោះចាអញ្ចឹងបន្តដល់បងប្អូនដែលកើតឆ្នាំឆ្លូវបងប្អូនដែលកើតឆ្នាំឆ្លូវនៅក្នុងថ្ងៃស្អែកតារាសាស្ត្រវិបត្តិមកជាមួយនឹងតារាសាស្ត្រចាអសុរកាយអញ្ចឹងបងប្អូនដែលកើតឆ្នាំឆ្លូវថ្ងៃស្អែកគឺអត់ល្អទេណាចាអញ្ចឹងឆ្លូវក៏មុជទឹកអំបិលដែរឆ្លូវក៏មុជទឹកអំបិលដែរបងប្អូនណាចាអញ្ចឹងសម្រាប់បងប្អូនដែលកើតឆ្នាំឆ្លូវចានៅក្នុងថ្ងៃស្អែកនេះមុជទឹកអំបិលចេញហើយព្យាយាមចាសម្រាប់បងប្អូនដែលគាត់ឧស្សាហ៍សូត្រមន្តតាំងសមាធិណាគួរតែសូត្រមន្តតាំងសមាធិឲ្យបានញឹកញាប់កាន់តែល្អណាចាអញ្ចឹងជូតនឹងឆ្លូវថ្ងៃស្អែករាសីឡើងខ្ពស់ប៉ុន្តែតារាសាស្ត្រអត់ល្អអញ្ចឹងបងប្អូនមួយទឹកអំបិលចេញណាព្យាយាមមួយទឹកអំបិលពោះបានរាសីល្អយូរដែរក៏ប៉ុន្តែដូចអ្នកគ្រូនិយាយមិញថារាសីល្អប៉ុណ្ណាក៏ដោយតែតារាសាស្ត្រមិនល្អចុះមកហើយពិបាកបន្តិចឯងបងប្អូននិយាយថាពិបាកក្នុងការទប់ណាទប់មិនជាប់ណាបងប្អូនចាអញ្ចឹងសម្រាប់បងប្អូនដែលកើតឆ្នាំឆ្លូវក៏មួយទឹកអំបិលដែរចាអញ្ចឹងបន្តដល់បងប្អូនដែលកើតឆ្នាំថោះអើឆ្នាំខាលអធិស្ឋានយេចង់រំលងដល់ថោះចឹងសម្រាប់បងប្អូនដែលកើតឆ្នាំខាលនៅក្នុងថ្ងៃស្អែកចាបងប្អូនក៏ចំតារាសាស្ត្រជំងឺចាមកជាមួយនឹងតារាសាស្ត្រចោលអញ្ចឹងបងប្អូនដែលកើតឆ្នាំខាលគឺឈឺច្រើននៅក្នុងថ្ងៃស្អែកណាអាចនឹងបាត់របស់ឬក៏មានអ្នកភូតកុហកបោកប្រាស់កឹបកេងខ្លាញ់បន្លំហើយបងប្អូនអាចនឹងមានគ្រោះថ្នាក់ចរាចរណ៍ហើយបងប្អូនអាចនឹងមានចំណាយលុយច្រើនជីវិតគូអត់មានការចោះសម្រងទៀតមានតែការឆ្លោះប្រកែកទាស់ទែងខ្វែងគំនិតគ្នាណាអញ្ចឹងបន្តដល់បងប្អូនដែលកើតឆ្នាំថោះបងប្អូនដែលកើតឆ្នាំថោះថ្ងៃស្អែកក៏អត់ល្អដែរចាបងប្អូនចំតារាសាស្ត្រចោលបងប្អូនណាមានបាត់របស់ឬមានអ្នកភូតកុហកបោកប្រាស់កឹបកេងខ្លាញ់បន្លំហើយបងប្អូនអារម្មណ៍មិនស្ងប់ទេថ្ងៃស្អែកណាបងប្អូនដែលកើតឆ្នាំថោះណាហើយអាចស្គាល់មិត្តភ័ក្តិថ្មីថ្មីហើយមិត្តនឹងមកភូតកុហកបោកប្រាស់ណាចាអញ្ចឹងបន្តដល់បងប្អូនដែលកើតឆ្នាំរោងអ្នកកើតឆ្នាំរោងនៅក្នុងថ្ងៃស្អែករាសីឡើងខ្ពស់ត្រដែតតារាសាស្ត្រលុយចុះចំបងប្អូនដែលកើតឆ្នាំរោងចាអញ្ចឹងអ្នកណារោងខ្លះ comment ទាំងអស់គ្នាមកណាចារោងថ្ងៃស្អែកមិនមែនល្អធម្មតាគឺកំពូលមហាល្អល្អខ្លាំងណាស់ចាអញ្ចឹងបងប្អូនដែលកើតឆ្នាំរោងនៅក្នុងថ្ងៃស្អែកបងប្អូនដែលកើតឆ្នាំរោងនៅក្នុងថ្ងៃស្អែកជំរាបសួរអ្នកគ្រូខ្ញុំឆៃរិស័យល្ងាចមិញសូមសួរមួយរឿងលេខកូដអ្នកគ្រូជួយតបផងរឿងលេខកូដលេខកូដស្អីគេទៅបងប្អូនចាឆៃរិស័យអឺបងប្អូនណាដែលគាត់អ្នកគ្រូឆែកឲ្យ អ្នកគ្រូឲ្យសួរអត់ទាន់បានសួរដល់ពេលទៅចូលឆ្លើយចូលសួរទៅតែស្អែកអ្នកគ្រូចូលចូលមើល chat អត់អីទេចាអត់បាច់ចាំ comment ក្នុងការ live គាត់អីដែរ ពួកចង្ការបងប្អូនអត់ទាន់បានសួរអីចឹងទៅអ្នកគ្រូទុកឲ្យបងប្អូននៅសួរសិនចឹងណាចាដល់ពេលដែលសួរចប់អ្នកគ្រូចូលឆ្លើយចប់អស់ហើយអញ្ចឹងទៅអឺបានបងប្អូនថ្ងៃក្រោយចង់សួរអីទៀតគឺសួរលែងបានហើយសួរបានតកតូននឹងការទិញវត្ថុមង្គលឬដាក់វត្ថុមង្គលសួរបានអញ្ចឹងណាអត់អីទេចាតែអញ្ចឹងបងប្អូនដែលកើតឆ្នាំរោងល្អខ្លាំងណាស់អញ្ចឹងបងប្អូន comment មកខ្ញុំឆ្នាំរោងខ្ញុំមានលុយច្រើនរាប់មិនទាន់លុយខ្ញុំមួយច្រើនមហាសាលខ្ញុំមានលុយច្រើនរាប់មិនទាន់លុយខ្ញុំមួយច្រើនមហាសាលក្នុងមួយថ្ងៃខ្ញុំរកប្រាក់ចំណូលបាន90000ដុល្លារសហរដ្ឋអាមេរិកខ្ញុំមានលុយច្រើនរាប់មិនទាន់លុយខ្ញុំមួយច្រើនមហាសាលចឹងដល់បងប្អូនដែលកើតឆ្នាំម្សាញ់បងប្អូនដែលកើតឆ្នាំម្សាញ់នៅក្នុងថ្ងៃស្អែកតារាសាស្ត្រលុយមកជាមួយនឹងតារាសាស្ត្រចាអសូរកាយអញ្ចឹងបងប្អូនដែលកើតឆ្នាំម្សាញ់អាចមានបងប្អូនសាច់ញាតិបោកប្រាស់រឿងលុយកាក់ឬក៏មានចំនួនជាមួយសាច់ញាតិបងប្អូនប្តីប្រពន្ធខ្លួនឯងដោយសាររឿងលុយកាក់អញ្ចឹងបងប្អូនដែលកើតឆ្នាំម្សាញ់មុជទឹកអំបិលចេញប្រយ័ត្នណាហើយការចំណាយលុយមើលផងប្រយ័ត្នគេបោកបោកអស់ពីខ្លួនបងប្អូនដែលកើតឆ្នាំម្សាញ់ឬក៏មានចំនួនមួយបងប្អូនសាច់ញាតិដោយសារលុយណាចឹងបងប្អូនដែលកើតឆ្នាំម្សាញ់អត់ល្អទេក៏មុជទឹកអំបិលដែរណាបងប្អូនណាចាឲ្យបងប្អូនមានរឿងស្មុគស្មាញច្រើនអារម្មណ៍ធុញថប់ណាស់ចាអញ្ចឹងដល់បងប្អូនដែលកើតឆ្នាំមមីមមីថ្ងៃស្អែកស្រុតដល់បាតមមីថ្ងៃស្អែកមានបញ្ហាជាមួយមនុស្សដែលខ្លួនឯងស្រឡាញ់មានចំនួនជាមួយនឹងមនុស្សដែលខ្លួនឯងស្រឡាញ់មនុស្សដែលខ្លួនស្រឡាញ់អ្នកណាគេទៅអ្នកគ្រូគឺបងប្អូនឪពុកម្ដាយប្តីប្រពន្ធអ៊ំពូមីងកូនចៅកូនក្មួយខ្លួនឯងហ្នឹងឬក៏មិត្តភ័ក្តិយើងហ្នឹងចាបងប្អូនអាចមានចំនួនជាមួយពួកគាត់ឬក៏បងប្អូនអាចនឹងមានចាញ់បោកពួកគាត់ប្រយ័ត្នណាអ្នកកើតឆ្នាំមមីអាចចាញ់បោកមិត្តភ័ក្តិបងប្អូនឪពុកម្ដាយអ៊ំពូមីងប្តីប្រពន្ធកូនចៅខ្លួនឯងហើយរឿងនោះបើមានគឺធំខ្លាំងអត់តូចទេចាប្រយ័ត្នណាមមីមួយទឹកអំបិលចេញចាហើយបើអាចមានរឿងនឹងហើយបងប្អូនបើសិនជាបងប្អូនមិនបញ្ចប់មានអ្នកចាក់រុកឆ្កឹះឆ្កៀលពីលិចពីកើតពីជើងត្បូងបងប្អូនអាចមានរឿងក្តីចាប្រយ័ត្នណាចាអញ្ចឹងបងប្អូនដែលកើតឆ្នាំមមីថ្ងៃស្អែកមានការចំណាយលុយច្រើនណាស់ដោយបងប្អូនមិនចង់ទេចាហើយថ្ងៃស្អែកបងប្អូនតារាសាស្ត្រអសូរកាយពីរត្រួតមកជាមួយតារាសាស្ត្រស្នេហ៍អញ្ចឹងបងប្អូនមានស្នេហ៍ចាស្មាទោសមានអ្នកបោកបងប្អូនជឿគេឡើងផ្កាប់មុខហីចាជឿឡើងល្ងឹតល្ងល់ហីស្មាទោសណាបងប្អូនណាអញ្ចឹងប្រយ័ត្នណាមមីយ៉ាត់យ៉ាត់ឲ្យមែនតែនចាអញ្ចឹងដល់បងប្អូនដែលកើតឆ្នាំម៉ូម៉ែម៉ូម៉ែថ្ងៃស្អែកចំតារាសាស្ត្រអំណាចមានអំណាចមានកិត្តិយសមានគេឈ្មោះមានអ្វីល្អប្រសើរច្រើនក៏ប៉ុន្តែបងប្អូនមានមិត្តភ័ក្តិចាមានមិត្តភ័ក្តិចាពឹងពាក់ចាពាក់ព័ន្ធរឿងការរកស៊ីឬការវិនិយោគទុនចឹងបងប្អូនមើលណាថ្លឹងថ្លែងបន្តិចណាបងប្អូនណាកុំងាយជឿប្រេះផ្ដាស់ពេកចាបងប្អូនក៏មានការរាំងស្ទះរឿងប្រាក់ចំណូលក៏មានការរាំងស្ទះចារឿងការរកស៊ីការវិនិយោគទុនដែរក៏ប្រយ័ត្នដែរបងប្អូនណាហើយសុខភាពបងប្អូនគឺល្អបងប្អូនในការឆ្នាំមមេចាចឹងមមេនៅក្នុងថ្ងៃស្អែកគឺល្អបងប្អូនណាចាចឹងមួយម៉ែថ្ងៃស្អែកគឺល្អអញ្ចឹងបងប្អូនដែលកើតឆ្នាំមួយម៉ែខ្ញុំមានលុយច្រើនរាប់មិនទាន់លុយខ្ញុំមួយច្រើនមហាសាលខ្ញុំមានលុយច្រើនរាប់មិនទាន់លុយខ្ញុំមួយច្រើនមហាសាលក្នុងមួយថ្ងៃខ្ញុំរកប្រាក់ចំណូលបាន90000ដុល្លារសហរដ្ឋអាមេរិកខ្ញុំមានលុយច្រើនរាប់មិនទាន់លុយខ្ញុំមួយច្រើនមហាសាលចឹងបងប្អូនដែលកើតឆ្នាំមួយម៉ែគឺល្អតោះបងប្អូនដែលកើតឆ្នាំវកអ្នកណាវកខ្លះចេញមកវកថ្ងៃស្អែករាសីឡើងខ្ពស់ត្រដែតតារាសាស្ត្រអំណាចចុះចំបងប្អូនតែមកជាមួយតារាសាស្ត្រជំងឺអញ្ចឹងបងប្អូនថែសុខភាពបងប្អូនអាចនឹងមានលៀបណាបើបងប្អូនអត់ថែសុខភាពទេបងប្អូនឈឺចំណាយលុយវិញណាចាក៏ប៉ុន្តែបងប្អូនមានភាគរយខ្ពស់ក្នុងការទទួលលៀបច្រើនដែរថ្ងៃស្អែកនេះណាដោយសារតារាសាស្ត្រល្អហើយរាសីក៏ឡើងក៏តែវាអមជាមួយនឹងតារាសាស្ត្រជំងឺតែបន្តិចទេយ៉ាងវកថ្ងៃស្អែកចាអ្នកណាឆ្នាំវកខ្លះខមមិនទៅខ្ញុំមានលុយច្រើនរាប់មិនទាន់លុយខ្ញុំមួយច្រើនមហាសាលខ្ញុំមានរាសីឡើងខ្ពស់ត្រដែតខ្ញុំមានលុយច្រើនរាប់មិនទាន់លុយខ្ញុំមួយច្រើនមហាសាលក្នុងមួយថ្ងៃខ្ញុំរកប្រាក់ចំណូលបាន90000ដុល្លារសហរដ្ឋអាមេរិកចឹងបងប្អូនដែលកើតឆ្នាំវកគឺល្អណាស្អែកណាចាអញ្ចឹងដល់បងប្អូនដែលកើតឆ្នាំរកាអត់ល្អទេថ្ងៃស្អែកបងប្អូនដែលកើតឆ្នាំរកាគឺចំតារាសាស្ត្រជំងឺបងប្អូនមានជំងឺឈឺស្កាត់ច្រើនមានការខកបំណងក្នុងការរកស៊ីក្នុងការវិនិយោគទុនឬក៏មានការចាញ់បោកគេអញ្ចឹងបងប្អូនដែលកើតឆ្នាំរកាប្រយ័ត្នណាអត់ល្អទេថ្ងៃស្អែក ចាអញ្ចឹងដល់បងប្អូនដែលកើតឆ្នាំចបងប្អូនដែលកើតឆ្នាំចក្នុងថ្ងៃស្អែកគឺល្អប្រសើរការនិយាយស្ដីការចរចាត្រាក់តំណងមានការរីកចម្រើនច្រើនក៏ប៉ុន្តែមានអ្នករំនាំរឿងស្មុកស្មាញឲ្យបងប្អូនច្រើនអញ្ចឹងបងប្អូនកុំសូវខ្វល់ពេកណាចឹងបងប្អូនដែលកើតឆ្នាំចនៅក្នុងថ្ងៃស្អែកគឺបងប្អូនការនិយាយស្ដីការចរចាត្រាក់តំណងប្រយ័ត្នមាត់ណាមានលៀបដោយសារមាត់យើងល្អប្រសើរច្រើនគាត់ថាបងប្អូនមានអ្នកនាំរឿងស្មុកស្មាញអ្នកណានាំមកបងប្អូនស្ដាប់តែកុំនិយាយអីចេញកុំឲ្យជាយោបល់អីឲ្យសោះប្រយ័ត្នកាត់លៀបយើងណាបងប្អូនណាចាចឹងបន្តដល់បងប្អូនដែលកើតឆ្នាំកុលបងប្អូនដែលកើតឆ្នាំកុលថ្ងៃស្អែកគឺអត់ល្អទេបងប្អូនណាមានបញ្ហាមានរឿងមានឧបសគ្គហើយកុលបើឲ្យអ្នកណាខ្ចីលុយគេបោកចាបើលេងលបែងចាញ់អស់ពីខ្លួនចាប្រយ័ត្នណាបងប្អូនដែលកើតឆ្នាំកុលណាប្រាក់ចំណូលចាក៏ធ្លាក់ចុះហើយការនិយាយស្ដីចរចាតំណងមានរឿងដោយសារមាត់ខ្លួនឯងមានបញ្ហាដោយសារមាត់ខ្លួនឯងមាត់បងប្អូនប្រយ័ត្នឲ្យមែនតើអ្នកកើតឆ្នាំកុលមួយទឹកអំបិលចេញបៀមអំបិលចេញណាថ្ងៃស្អែកកុលគឺអត់ល្អទេចាអញ្ចឹងសម្រាប់រាសីឆ្នាំទាំង12ប្រចាំថ្ងៃស្អែកចាបងប្អូនណាខ្លះដែលគាត់មានរាសីល្អយើងគួរតែធ្វើអីបន្ថែមហើយបងប្អូននៅក្នុងថ្ងៃស្អែករាសីអត់ល្អក៏ដោយល្អក៏ដោយព្យាយាមបងប្អូនណាធ្វើកតុនលៀបដើម្បីឲ្យរាសីយើងឡើងអ្នកកំពុងឡើងឡើងកាន់តែខ្លាំងអ្នកធ្លាក់ចុះទប់អត់ឲ្យធ្លាក់ទេកតុនលៀបគឺខ្លាំងណាបងប្អូនណាចាចាអ្នកគ្រូថ្ងៃនេះឡើងក្មេងណាស់អូចាអរគុណច្រើនសុខេងអរគុណច្រើនចាចាអញ្ចឹងបងប្អូនចាអញ្ចឹងបងប្អូនដែលនៅខាងអាមេរិកបងប្អូនដែលគាត់ចង់បានលេលៀបមុខពីអ្នកគ្រូយកទៅប្រើបងប្អូនមិនបាច់ទិញពីអ្នកគ្រូក៏បានដែរអាចទិញពីបងស្រីសវុធីកៅហុលក៏បាននៅខាងអាមេរិកចាគាត់នៅខាងរដ្ឋ Massachusetts ទីក្រុង Boston ចាលេខទូរស័ព្ទរបស់គាត់881 521 2457អញ្ចឹងកតុនលៀបសម្រាប់ថ្ងៃស្អែកថ្ងៃទី25ខែ3អញ្ចឹងសម្រាប់កតុនលៀបថ្ងៃស្អែកថ្ងៃទី25ខែ3បងប្អូនណាយើងប្រើចាតកតងនឹងទៀន5ធាតុយកទៅអុចដើម្បីធ្វើកតុនលៀបបើបងប្អូនណាមិនទាន់បានជាវទៀន5ធាតុបងប្អូនអាចជាវបានណាយកទៅទុកអុចជារៀងរាល់ខែឬក៏មួយខែអុចប្រហែលដងពេលមានកតុនលៀបអុចពេលមានកតុនលៀបអុចទៅអស់ទិញទៀតទៅណាបងប្អូនតែបងប្អូនមិនចង់ទិញទេប្រើវត្ថុគួគោះជាមួយវត្ថុក៏បានដែរណាអានឹងសេចចិត្តបងប្អូនចាអញ្ចឹងថ្ងៃស្អែកនេះបងប្អូនណាមានទៀនអុចទៀនណាបងប្អូនមានទៀនអុចទៀនចាអត់មានទៀនទេប្រើវត្ថុគួរនឹងវត្ថុយកអ្វីគួរអ្វីចាំតែគ្រូប្រាប់ណាចាអញ្ចឹងបងប្អូនណាមានទៀនគឺយើងអុចទៀន5ធាតុចាអុចទៀនគឺយើងអុចទៀននឹងជារង្វង់ណាបងប្អូនជារង្វង់ហើយយើងដាក់ទឹកនៅក្បែរហ្នឹងមួយកែវដើម្បីញ៉ាំចាអញ្ចឹងយើងអុចទៅយើងអុចចាបែរមុខទៅទិសខាងកើតនៅក្នុងថ្ងៃស្អែកនេះម៉ោង7:40នាទីចាពេលព្រឹករហូតដល់ម៉ោង8:59នាទីចាយើងអង្គុយបែរមុខទៅកើតណាបងប្អូនចាហើយបើបងប្អូនអត់មានទៀនទេយើងយកថ្មគោះថ្មណាបងប្អូនណាយកថ្មគោះថ្មនៅទិសខាងកើតណាថ្ងៃស្អែកចាំបងប្អូនត្រៀមបិចត្រៀមសភៅកត់ទាំងអស់គ្នាណាចាចាអញ្ចឹងអ្នកគ្រូឲ្យម៉ោងផ្សេងទៀតបងប្អូនណាចាម៉ោងផ្សេងទៀតគឺយើងគោះចានៅម៉ោង1:40នាទីរសៀលដល់ម៉ោង2:59នាទីរសៀលបងប្អូនណាចាយើងគួរនៅទិសខាងកើតដូចគ្នាដែរចាថ្មគោះថ្មដូចគ្នាដដែលឬក៏បងប្អូនអុចទៀននៅនៅនៅទិសខាងកើតហ្នឹងបានឲ្យយើងអង្គុយនៅគៀកជញ្ជាំងណាបងប្អូនអង្គុយនៅគៀកជញ្ជាំងអង្គុយនៅគៀកជញ្ជាំងហើយបើបងប្អូនទិញទៀនពីខាងអ្នកគ្រូជាវទៀនពីខាងអ្នកគ្រូអ្នកគ្រូឲ្យអត្តភាពឆាតចូលពេកចាសួរបានបើមានទៀនហើយតែបងប្អូនអត់ទាន់មានទេជាវទៀនទៅហើយគ្រូសាអ្នកគ្រូនឹងប្រាប់ឲ្យបងប្អូនអុចបែបណាបែបណាបន្ថែមទៀតអត់អីទេណាចាឬក៏បងប្អូនបានដឹងពីអ្នកគ្រូហើយកត់ទៅដល់ពេលយើងចង់ធ្វើយើងធ្វើទៅហើយបើសិនជាថ្ងៃណាមានកតុនលៀបទៀតអ្នកគ្រូឲ្យទៀតបងប្អូនទិញទៅឲ្យក៏បានដែរអីទេណាចាដោយសារយើងមានទៀន5ធាតុនៅផ្ទះគឺសគួរទី1ទៀននឹងគឺអុចលើកនិស័យហៅលុយហៅលៀបហៅទ្របហៅសម្បត្តិផ្ទុះលុយផ្ទុះលៀបផ្ទុះទ្របហើយជួយឲ្យយើងមានចារាសីល្អហើយលៀងសយទៀនហ្នឹងបងប្អូនហើយបងប្អូនបើសិនជាយើងមានអ្នកណាដែលឈឺឲ្យគាត់អង្គុយក្បែរហ្នឹងក៏បានដែរដើម្បីឲ្យសុខភាពគាត់ល្អណាចាព្រោះទៀននឹងទៀន5ធាតុធ្វើឲ្យសមតលឲ្យធាតុទាំង5ស្មើគ្នាហើយកុំឲ្យក្នុងផ្ទះយើងមានតែបញ្ហាច្បងច្បល់ណាបងប្អូនចានឹងការដែលបងប្អូនអុចទៀន5ធាតុអ្នកគ្រូសុំសួរមួយរកាថាហេងថាហេងទៅជាសយវិញថាសយទៅជាហេងវិញមកពីអ្វី ចាអ្នកណាថាហេងទៅជាស៊យស៊យមកពីហេងមកពីអ្វីអត់យល់អូនបើអូនមិនឆៃរិស័យអូនដឹងថាមកពីអ្វីហើយអាហ្នឹងមកពីបែបហ្នឹងឯងចាគ្មានរកាណាហេងមកពីស៊យស៊យមកពីអ្វីអីទេអូនដោយសារអីរកានៅក្នុងឆ្នាំនេះធម្មតាឆ្នាំនេះឆ្នាំរោងរោងហាក់មួយរកាអាហ្នឹងហេងហើយប៉ុន្តែយើងចាំតារាសាសមហន្តរាយអញ្ចឹងអូនដឹងបែបហ្នឹងអូនរៀបជាតារាសាហន្តរាយចេញទៅរៀបបញ្ជាទៅយើងនឹងលែងស៊យអាហ្នឹងណាចាដល់ពេលដែលអូនសួរត្រឡប់ទៅត្រឡប់មកបែបហ្នឹងហើយបើក្នុងផ្ទះអូនមានបញ្ជាអីហើយកុំសូវខ្វល់វាពេកណានៅពេលដែលយើងដឹងថាយើងស៊យយើងផ្ដោតអារម្មណ៍ទៅរកអ្វីដែលស៊យគឺស៊យហើយកុំផ្ដោតពេកណាអូនចាកុំផ្ដោតពេកហើយព្យាយាមចាព្យាយាមនៅពេលដែលអូនមានវត្ថុមង្គលបែបណាដែលយើងល្អនោះយើងព្យាយាមនៅក្បែរវាហើយព្យាយាមមានថង់សំណាងនៅតាមខ្លួនណាអូនចាថង់សំណាងអូនទិញដាក់តាមខ្លួនចាដាក់ក្នុងកាបូបលុយក៏បានឬក៏យើងឧស្សាហ៍ធ្វើដំណើរដោយជិះឡានយើងដាក់ក្នុងឡានទៅតែបើជិះម៉ូតូត្រូវដាក់កាបូបលុយយើងឯងអូនចាសក់អ្នកគ្រូស្អាតណាស់អូអរគុណច្រើនបងប្អូនអរគុណច្រើនចាអញ្ចឹងម៉ូលីណាផាត់មុខអូនតាក់ទងនឹងអូនលកាក្នុងឆ្នាំនេះអត់មានហេងទេអូនចាដោយសាររកាចំតារាសមហន្តរាយតើតារៀបបញ្ជាតារាសមហន្តរាយចេញបានហេងណាអូនចាហើយរកាមិនមែនតួរកាមួយមុខហេងទេវាចៃដន្យថាយើងកើតក្នុងរកាមែនបើតែយើងកើតចំថ្ងៃឆុងខែឆុងម៉ោងឆុងអានោះអូនសួយកណ្ណាខ្លាំងហើយចាចឹងបងប្អូនដែលមិនទាន់ឆៃរិស័យហើយគាត់ស្ដាប់ការ live free ចារបស់គ្រូផ្សេងគាត់យកមកសួរអ្នកគ្រូគឺអត់ដូចគ្នាទេបងប្អូនចង់ដឹងពីអ្នកគ្រូគឺមានតែការឆៃរិស័យទេគ្រាន់តែថាអ្នកគ្រូបញ្ជាក់ច្បាស់ច្បាស់ថារកានៅក្នុងឆ្នាំនេះបងប្អូនបានដឹងហើយចំតារាសាស្ត្រមហន្តរាយអានឹងបញ្ហាណាបងប្អូនចាបញ្ហាចាឧបសគ្គរឿងកើតឡើងច្រើនដូចអ្នកខ្លះរិស័យគាត់ឡើងខ្ពស់ហើយក្នុងឆ្នាំហ្នឹងចាអញ្ចឹងរកាក៏រិស័យឡើងខ្ពស់ដែរឆ្នាំហ្នឹងប៉ុន្តែតារាសាស្ត្រវាអត់ល្អចុះមកដូចអ្នកគ្រូនិយាយក្នុងការ live រាល់ថ្ងៃរាសីឡើងខ្ពស់ប៉ុណ្ណាក៏ដោយតែតារាសាស្ត្រមិនល្អចុះមកហើយរាសីទប់អត់បានជួយអត់បានទេចំណុចហ្នឹងបងប្អូនត្រូវប្រើវត្ថុមង្គលទៅបញ្ជាតារាសាស្ត្រណាបើតារាសាស្ត្រអាក្រក់ចុះមកហើយតតែបញ្ជាបើមិនចឹងអត់បានទេប៉ុន្តែបើតារាសាស្ត្រល្អចុះមកតែរាសីយើងអត់ល្អទេអាហ្នឹងទើបយើងល្អណារាសីមិនល្អក៏អត់ទៅជាបញ្ហាតែតារាសាស្ត្រល្អគឺជួយយើងបានហើយចំណុចហ្នឹងបងប្អូនគឺតារាសាស្ត្រខ្លាំងណាស់ចាយើងរស់នៅសប្តាហ៍ថ្ងៃយើងរស់នៅលើទំនាញផែនដីរស់នៅក្រោមឥទ្ធិពលរបស់តារាសាស្ត្រណាបងប្អូនចំណុចហ្នឹងណាចាព្រោះអីតារាសាស្ត្រគឺវាមានឥទ្ធិពលលើយើងខ្លាំងនៅពេលដែលវាកោចរចំតារាសាស្ត្រលេខប៉ុន្មានដែលចំរាសីរបស់យើងចាវាមានតារាសាស្ត្រលេខហើយវាមានតារាសាស្ត្រតំណាងឲ្យចាតារាសាស្ត្រជាធាតុអ្វីខ្លះវាធ្វើឲ្យប៉ះពាល់ដល់រាសីយើងនឹងឯងចាហើយនឹងទូអាហ្នឹងវាប៉ះតួឆ្នាំអ្នកខ្លះប៉ះទាំងឆ្នាំប៉ះទាំងខែប៉ះទាំងថ្ងៃទៀតធ្ងន់ខ្លាំងហើយបើអ្នកគាត់ឈឺធ្ងន់មើលបញ្ជាដល់ពេលឆៃរាសីហេតុអីបានអ្នកគ្រូដឹងថាគាត់ស្មាតោឆ្លងផុតឬក៏មិនផុតអាហ្នឹងត្រូវមើលកន្លែងហ្នឹងហើយនៅក្នុងឆ្នាំហ្នឹងតើយើងហាក់ឆ្នាំយើងហាក់ជាមួយនឹងឆ្នាំហ្នឹងតើយើងទទួលបានអីខ្លះនៅក្នុងឆ្នាំហ្នឹងដូចអ្នកកើតឆ្នាំជូតនៅក្នុងឆ្នាំហ្នឹងចាគាត់ចំតារាសាស្ត្រលុយហើយគាត់ចំលេខជោគជ័យទៀតអានេះគេហៅថាជោគជ័យត្រួតលើត្រួតអញ្ចឹងជូតអ្នកណាក៏ដោយឲ្យតែជូតពង្រឹងកតាខ្លួនឯងបានគឺជោគជ័យខ្លាំងមែនតើណាក្នុងឆ្នាំហ្នឹងហើយអ្នកដែលគាត់មានបញ្ហាធំនៅក្នុងឆ្នាំហ្នឹងចាគឺអ្នកកើតឆ្នាំដែលឆុងឬក៏គាត់មានតារាសាស្ត្រអសូរកាយឬក៏មហន្តរាយឬតារាសាស្ត្រចោលតារាសាស្ត្រជំងឺតារាសាស្ត្រវិបត្តិចុះចំទោះរាសីគាត់ល្អប៉ុណ្ណាក៏ដោយក៏គាត់មានបញ្ហាដែរចំណុចហ្នឹងណាអញ្ចឹងសម្រាប់បងប្អូនដែលមានតួរាសីចំតារាសាស្ត្រដែលមិនល្អទោះរាសីយើងល្អប៉ុណ្ណាក៏ដោយបញ្ហាមកសួស្ដីសួស្ដីយើងពេញមួយឆ្នាំហ្នឹងបើយើងមិនរៀបបញ្ជាអ្នកគ្រូមានភ្ញៀវដែលអត់ព្រមរៀបបញ្ជាសោះតែត្អូញតែពីផលលំបាកប្រាប់អ្នកគ្រូរហូតឲ្យតែពេលអ្នកគ្រូឡាយអ្នកគ្រូចង់ឲ្យគាត់រៀបទៅដើម្បីឲ្យគាត់នឹងទទួលបាននៅអ្វីដែលគាត់គួរបានចាដោយសារមិនមែនថាយើងតារាសាស្ត្រអត់ល្អប្រចាំឆ្នាំប្រចាំខែមិនប្រកាសថាយើងអត់ល្អរហូតទេវាមានខែដែលល្អគឺល្អខ្លាំងក៏ប៉ុន្តែនៅពេលដែលតារាសាស្ត្រមិនល្អប្រចាំឆ្នាំហើយមិនល្អប្រចាំខែទៀតអានោះបានវាធ្ងន់ខ្លាំងអាហ្នឹងបងប្អូនអញ្ចឹងបានផ្ទះអ្នកគ្រូអ្នកគ្រូរៀបបញ្ជាទាំងឆ្នាំរៀបបញ្ជាទាំងខែអត់បដ ாய் បានទេព្រោះអានេះវាមកអត់ស្គាល់ថាគ្រូឯណាតារាសាស្ត្រណា ចាហេតុអីបានគ្រូចិនសែគ្រូហុងស៊ុយបែបវិទ្យាសាស្ត្រគាត់មានវិជាពិតប្រកបគាត់មានចំណេះចំណេះជំនាញពិតប្រកបគាត់ខ្លាចតារាសាស្ត្រមិនល្អគាត់ខ្លាចទិសឆុងទៅខ្លាចទិសពិឃាតម៉ែដោយសារអីវាមានឥទ្ធិពលអាក្រក់ដល់រិស័យយើងមែនចាហើយអ្នកគ្រូរៀនវិជាមួយណាហើយអ្នកគ្រូយកមកពិសោធន៍រៀនមួយណាយកមកពិសោធន៍ពិសោធន៍ទៅវាឃើញផលពិតមែនណាបងប្អូនណាវាឃើញពិតប្រកបមែនចាដល់អញ្ចឹងទៅវ៉ាវអានេះអត់បានទេខ្លាំងតារាសាស្ត្រនេះណាចាយើងអាចបដ ாய் ទេតែបដ ாய் បញ្ហាហើយចាបដ ாய் បញ្ហាហើយចាអញ្ចឹងម៉ូលីណាផាត់មុខនៅពេលដែលអូនដឹងពីរាសីរបស់ខ្លួនឯងអញ្ចឹងបងប្អូនដែលគាត់ឆៃរាសីរាល់ឆ្នាំក៏អភ័យព្រួយអីទេបងប្អូនដែលគាត់ឆែកមួយឆ្នាំហើយបាត់3 4ឆ្នាំបាននឹកឃើញឆែកទៀតហ្នឹងធម្មតាពេលវេលាវាចេះតែមានបញ្ហាមកពីមួយឆ្នាំទៅមួយឆ្នាំពីមួយឆ្នាំទៅមួយឆ្នាំឬក៏មានលៀបពីមួយឆ្នាំទៅមួយឆ្នាំឆ្នាំនេះវាចេះឆ្នាំនោះវាចុះចាបងប្អូនឆែករាសីទើបបានដឹងបងប្អូនមើលការ live free បានត្រឹមតែកន្លះភាគរយនៃការឆែករាសីទេមិនបាន1%ផងណាចាចាអញ្ចឹងតើតោនឹងកតុនលៀបបងប្អូនកត់តន់ហ្នឹងមិញណាចាកត់តន់ទេណាចាអញ្ចឹងតើតងនឹងកតុនលៀបនៅក្នុងថ្ងៃស្អែកនេះបងប្អូនអាចធ្វើបានចាសម្រាប់បងប្អូនដែលគាត់ខ្លាចឆុងខ្លាំងមិនបាច់គោះទេទិញទៀនយកទៅអត់អត់ចេះឆុងយល់ទេបងប្អូនចឹងបងប្អូនដែលមានតួរិស័យថាគោះកតុនលៀបអត់បានទេមានបញ្ហាមិនបាច់គោះទេអត់ទៀនអត់ភ័យខ្លាចឆុងទេហើយបើអ្នកកំពុងអសយគឺគឺជួយយើងហែងមកវិញខ្លះខ្លះដោយសារអីទៀន5ធាតុហ្នឹងធាតុទាំង5វាធ្វើឲ្យសមតលចាសមតលណាហើយបងប្អូនដែលបានឆែករិស័យជាមួយអ្នកគ្រូហើយនៅពេលដែលត្បូងចិញ្ចៀនត្បូងចិញ្ចៀនមង្គលនេះត្រូវប្រើឲ្យត្រូវរិស័យបើសិនជាយើងត្រូវធាតុទាំង3យើងសុកចិត្តប្រើចម្រោះឧទាហរណ៍ចិញ្ចៀនពណ៌នេះបតោងខ្សែកពណ៌នោះកវលពណ៌នេះទៅបានមិនមែនមកវងនឹងចម្រោះគ្រប់ពណ៌3ពណ៌3ធាតុដែលយើងត្រូវការទេខុសយល់ទេបងប្អូនឡើងហ្នឹងណាព្រោះមានបងប្អូនខ្លះអត់ដឹងទេគាត់ត្រូវការឧទាហរណ៍គាត់ត្រូវការធាតុធាតុដីធាតុទឹកនិងធាតុមាសដល់អញ្ចឹងគាត់ទៅមិចអាត្បូង3ហ្នឹងចូលគ្នាក្នុងជៀនតែមួយវងអូអត់កើតទេណាបងប្អូនអត់កើតទេគេធ្វើអញ្ចឹងទេចាបើបងប្អូនគិតថាខ្លាចចុះលុយស្មាតោឬក៏បងប្អូនស្ដាយលុយទេជាវតែចិញ្ចៀនណាដែលត្រូវរិស័យធាតុលុយយើងទៅមួយវងទៅក៏បានដែរបើយើងមិនចង់ពាក់ច្រើនពណ៌អញ្ចឹងបងប្អូនបើអ្នកគ្រូអ្នកគ្រូមានទាំង3ធាតុហ្នឹងចាដើម្បីទុកថ្ងៃណាត្រូវប្រើពណ៌អីថ្ងៃណាត្រូវប្រើពណ៌អីខែណាត្រូវប្រើពណ៌អីចឹងមានទាំងអស់អញ្ចឹងចិញ្ចៀនបងប្អូនណាចង់បានចិញ្ចៀនក៏មកបានណាព្រោះចិញ្ចៀនទឹកបញ្ចូលស្តុកឲ្យស្អាតស្អាតណាចាដោយសារអត់បានកាន់ចុះមកបងប្អូនអើយចាចិញ្ចៀននៅក្នុងអឺជាងគេទឹមផ្ញើមកស្អាតស្អាតបងប្អូនចាស្អាតស្អាតចាហើយតម្លៃមានតម្លៃ80 100និង120មាន3តម្លៃណាចិញ្ចៀនបងប្អូនចង់បានវងណាក៏មានដែរឥឡូវនេះពួកអីជាងគាត់រៀងស្បោយការងារបន្តិចតែអញ្ចឹងទៅរៀងលឿនអរគុណអ្នកគ្រូចាអរគុណអ្នកគ្នាបងប្អូនចាអញ្ចឹងតកតងនឹងទៀនអឺ5ធាតុបងប្អូនណាខ្លះដែលមានទៀនយើងអត់ថ្ងៃស្អែកទាំងអស់គ្នាណាតែបងប្អូនណាមិនមានទៀនទេបងប្អូនអាចអត់អត់กระดาษផ្ទុះលុយក៏បានដែរกระดาษសែនផ្ទុះលុយមួយខែម្ដងណាបងប្អូនអាចអត់ថ្ងៃស្អែកក៏បានដែរហើយកระดาษសែនផ្ទុះលុយមិនមែនថាយើងអត់មួយខែម្ដងបងប្អូនចង់មួយខែប្រហែលដងក៏បានស្រេចតែបងប្អូនទេនេះណាចាឲ្យកระดาษសែនកែឆុងដើម្បីកែឆុងឲ្យលើករិស័យក៏មានដែរបងប្អូនណាបងប្អូនទិញกระดาษសែនកែឆុងលើករិស័យអ្នកគ្រូ free กระดาษយកទៅបិទផ្ទះដើម្បីកុំឲ្យបងប្អូនឆុងណាមានណាចាតែ free សម្រាប់បងប្អូនទិញกระดาษសែនកែឆុងចាប់ពី6ខែឬក៏1ឆ្នាំបានអ្នកគ្រូ free ឲ្យបានបើអត់បានជាវទៅទេ free អត់កើតព្រោះទុក free ឲ្យអ្នកដែលគាត់ឆុងណាបងប្អូនព្រោះអ្នកផ្ទះអ្នកគ្រូឆុងច្រើនអញ្ចឹងអ្នកគ្រូបិទគ្រប់កន្លែងអញ្ចឹងបងប្អូនណាដែលឆុងបងប្អូនត្រូវតែមានกระดาษអុចហើយមានกระดาษបិទនៅផ្ទះបន្ថែមសារកាលពីចុងឆ្នាំ2023អ្នកគ្រូបាននិយាយថាក្នុងឆ្នាំនេះយើងប្រើជាមួយនឹងกระดาษប៉ុន្តែกระดาษអ្នកគ្រូកំងទៅវាអត់តាន់វាយឺតណាបងប្អូនវាទឹកមកដល់ដល់អញ្ចឹងទៅមានការយឺតយ៉ាវចាអញ្ចឹងបងប្អូនណាចង់កំងអាចកំងបានណាចាហើយបងប្អូនដែលគាត់ចង់ឲ្យមានលុយច្រើនពីម្សិលមិញបងប្អូនបានស្ដាប់ការ live របស់អ្នកគ្រូពីម្សិលមិញណាអញ្ចឹងបងប្អូនជាវខាបស្រូបលុយយកទៅដាក់ណាអញ្ចឹងខាបស្រូបលុយយើងមានឱកាសក្នុងការរៀបនៅក្នុងខែ4នេះឯងដែលផ្ទុះលុយខ្លាំងចាខែ4គឺខែក្រោយនឹងឯងចាអញ្ចឹងបងប្អូនណាចង់រៀបខាបស្រូបលុយបងប្អូនអាច chat ចូល page បានណាចា ចាអញ្ចឹងបងប្អូនតន់នោះហើយណាការដែលកត់តាក់ទងនឹងកតុនលៀបបាញ់មិញអត់លឺបងប្អូន comment សោះចឹងមើលបងប្អូនជួយ comment មើលតើតន់អត់បងប្អូនបើតន់អ្នកគ្រូបន្តទៅមុខទៀតតាក់ទងនឹងរិស័យប្រចាំថ្ងៃរបស់យើងណារៀបរួចហើយអ្នកគ្រូវត្ថុមង្គលគ្រប់មុខវិជាតារាសាស្ត្រទាំង5មិនល្អចាហើយលុយគ្រប់មុខអូចឹងកុំភ័យពេកអូនអារម្មណ៍ស្ដុកស្ដំអូនណាចាអារម្មណ៍ស្ដុកស្ដំអារម្មណ៍ជឿជាក់ចាអូននឹងមានអ្វីល្អចូលក្នុងជីវិតច្រើននៅក្នុងឆ្នាំនេះគឺលកាហាក់ជាមួយរោងបានដឹងហើយឆ្នាំនេះមិនឆ្នាំរោងណាឆ្នាំអីខ្លះដែលហាក់នៅក្នុងឆ្នាំនេះដែលរិស័យល្អនៅក្នុងឆ្នាំនេះណាចាអ្នកគ្រូស្អែកអាចអុចទៀនបានជាមួយកដាស់បន្ទុះលៀបនៅម៉ោងប្រមាណអូចាអាចអុចបាននៅម៉ោង7:40នាទីពេលព្រឹកដល់ម៉ោង8:50នាទីពេលព្រឹកបន្ទាប់មកម៉ោង1:40នាទីពេលរសៀលដល់ម៉ោង2:59នាទីរសៀលចាអឺស្រីអែមម៉ាឡៃអាចអុច2ម៉ោងនឹងបានណាចាគាត់រើសរើសខ្លួនឯងទៅតនេម៉ោងណាអុចម៉ោងនឹងទៅណាជំរាបសួរអ្នកគ្រូចាជំរាបសួរប៊ុនធាប៊ុននិចាអូននេះឲ្យវីណាដូរឈ្មោះនឹងចេញទៅបបាក់ហៅណាអូនសម្លាញ់ប៊ុនធាមិនអីដល់ពេលប៊ុននិបើនិនិតទេទៅមានអីនិឲ្យណជើងតទៀតតែអញ្ចឹងទៅអានទៅដូចមុនិមុមិនទេបាក់ហៅឈ្មោះមិនដឹងថាអ្នកក៏តសេតសេអូនខុសក៏មិនដឹងទេណាហើយអ្នកគ្រូអានដងដងបបាក់អានចាអញ្ចឹងបងប្អូនដែលមានវត្ថុមង្គលគ្រប់មុខហើយកុំភ័យពេកធ្វើអារម្មណ៍ធម្មតាទៅកុំផ្ដោតពេកណាចាកុំផ្ដោតពេកនៅពេលដែលយើងផ្ដោតខ្លាំងពេកជួនកាលអ្វីដែលយើងគិតហ្នឹងវាអាចនឹងចូលក្នុងជីវិតយើងណាអ្វីដែលអត់ល្អហើយអ្នកគ្រូអត់ខ្វល់ទេរាល់ថ្ងៃដឹងតែខ្ញុំរៀបហើយវត្ថុមង្គលធ្វើការឲ្យខ្ញុំអ្នកគ្រូនិយាយចឹងជួនកាលនិយាយមួយវត្ថុមង្គលណាធ្វើការឲ្យល្អណាមកនៅជាមួយតកែល្អអ្នកគ្រូនិយាយចឹងបងប្អូនចាជួនកាលនិយាយលេងមួយវត្ថុមង្គលកូនចៅសោចដែរតើបងប្អូនចាំមកនៅផ្ទះគ្រូឯងធ្វើការឲ្យល្អអ្នកគ្រូនិយាយចឹងបងប្អូនចាចាយើងនិយាយលេងចឹងទៅជួនកាលក៏អារម្មណ៍យើងស្រស់ស្រាយអ្នកផ្ទះយើងសប្បាយរីករាយមួយផ្នែកដែរចាអ្នកគ្រូនិយាយជាមួយវត្ថុមង្គលហើយបើសិនជាអ្នកគ្រូទៅណាមកណាចឹងជិះឡានជិះម៉ូតូចឹងណាឧទាហរណ៍បងប្អូនអ្នកគ្រូធ្លាប់ជិះម៉ូតូមិនដែលជិះម៉ូតូខូចសំបីម្ដងតែលើកទី1ក្នុងឆាកជីវិតជិះទៅវាខូចអីហើយមិនក៏មុនខូចមិនក៏មិនប្រាប់អញ្ចឹងបងប្អូនអ្នកជិះចិត្តនឹងសោចអ្នកគ្រូអើយសោចមែនមុនខូចមានប្រាប់សោះអើដល់ពេលអញ្ចឹងទៅអ្នកជិះចិត្តនឹងក៏លឺយើងអ្នកគ្រូនិយាយសោចបងប្អូនសោចគាត់ឆ្ងល់អ្នកគ្រូមមេបែមុខទៅទិសណាចាការអុចនៅក្នុងថ្ងៃស្អែកគឺយើងបែរទៅទិសខាងកើតណាចាបែរទៅទិសខាងកើតអឺអត់តន់ទេអ្នកគ្រូអត់តន់អីគេបងស្រីរីទីម៉ាចាអឺស្រីអែមម៉ាឡៃអុចបែរទៅកើតណាអូនបែរទៅកើតចាបែរទៅកើតទិស90ណាយើងអុចរៀងគៀកអញ្ចាំងតិចទៅឬក៏អឺបើផ្ទះយើងបែរទៅកើតទេអុចនៅមុខផ្ទះហ្មងណាអុចមុខផ្ទះហ្មងអុចមុខផ្ទះហ្មងស្រួលអានោះយើងគេហៅបានលំហធំទៀតណាបានលំហធំទៀតចាបងស្រីរីតិម៉ាសួរអ្នកគ្រូថាអត់តន់ទេអ្នកគ្រូបងស្រីអឺអត់តន់ទេបានន័យថាម៉េចទេបងសម្លាញ់ចាចាចុះបងប្អូនចូលក្រោយជួយ share ផងណាអត់តន់ម៉ោងអត់តន់ម៉ោងអត់តន់ម៉ោងបាននេះបងស្រីម៉ោងនឹងរវល់ត្រូវអត់បងបើម៉ោងនឹងរវល់បងបាច់តន់ធ្វើទេបងថ្ងៃណាចាំមានម៉ោងយប់ចាំបងធ្វើទៅអឺថ្ងៃហ្នឹងក៏មានម៉ោងយប់ដែរតែម៉ោងប៉ុន្មាននឹងហួសចិត្តហួសហើយនេះថ្ងៃហ្នឹងក៏មានដែរណាបើសិនបើអ្នកគ្រូភ្លេចឲ្យអធិស្ឋានថ្ងៃហ្នឹងក៏មានដែរណាថ្ងៃហ្នឹងមានម៉ោង9:40នាទីដល់ម៉ោង10:59នាទីអញ្ចឹងបងស្រីរីតិម៉ាបងស្រីអាចទៅធ្វើបានឥឡូវឥឡូវហ្នឹងបងទុកទូរស័ព្ទចោលសិនទៅបងឲ្យបងទៅធ្វើមួយផ្លែតទៅចាបាយមុខទៅទិសខាងជើងណាបងឥឡូវឥឡូវបងប្អូនណាចង់ធ្វើធ្វើទៅបើមានទៀនហើយណាចាអង្គុយបាយទៅជើងចាអង្គុយបាយទៅជើងណាឬក៏បងស្រីទីរីទីម៉ាកត់អត់តាន់មិញបងបងខមមិនអ្នកគ្រូឡើងវិញមកបងដោយសារបងខមមិនមកកណាត់មកកណាត់ចឹងបបាអត់យល់ទេបងបងចង់សួរពីអីបងគួរទៅសេឲ្យពេញដើម្បីអ្នកគ្រូប្រាប់ឲ្យត្រូវបងដល់ពេលចា នៅពេទ្យអូចាចាហ៎បងនៅពេទ្យនៅពេទ្យធ្វើអីមិនកើតទេបងសម្លាញ់អើយទៅធ្វើអីនៅមន្ទីរពេទ្យបងពេទ្យឆ្ងល់លើ បងធ្វើអីមិនកើតទេចង់បងសម្លាញ់ចាកុំតាន់អាចធ្វើអីចងំសិនណាបងចងំសិនបងស្រីរីទីម៉ាអឺមានអ្នកបងប្អូនបងស្រីឈឺអញ្ចឹងថ្ងៃនោះបងស្រីបានជាវថង់សំណាងទៅហើយនៅបងចាពួកអីព្រឹកព្រឹកមិញព្រឹកម្សិលទេមានភ្ញៀវជាវថង់សំណាងនៅក្នុងកាឡម៉ែនឹងពីរបញ្ញាដែរតើបងប្អូនគួរកូនចៅអ្នកគ្រូដឹកទៅឲ្យចាហើយដុកទ័រដុកទ័រឥឡូវគាត់អត់ប្រកាន់ទេយើងចូលអញ្ចឹងយកទៅតាមគាត់ថាអីទេចាដោយសារគាត់ថាអានេះតកតងនឹងការជឿរបស់បងប្អូនចាបងប្អូនឈឺជឿអាហ្នឹងក៏ជឿមកពេទ្យក៏មកមិនមែនគួយតែជឿងប់ងល់អត់ទៅពេទ្យទេណាហ្នឹងគឺអញ្ចឹងបងប្អូនចាអានេះគេហៅហុងស៊ុយបែបវិទ្យាសាស្ត្រយើងទៅព្យាបាលកុំឲ្យមានជំងឺនឹងត្រឡប់មករកយើងវិញគឺកុំឲ្យមានអមនុស្សដើរតាមយើងចាអានឹងចឹងឬក៏កុំឲ្យមានពាក់ព័ន្ធរិស័យយើងកំពុងធ្លាក់ចុះកុំឲ្យវាធ្លាក់ទៅទៀតចឹងបងប្អូនវាជួយទប់ណាចាវាជួយទប់ចាតោះអញ្ចឹងបងប្អូនអ្នកគ្រូមើលរិស័យប្រចាំថ្ងៃស្អែកណាថ្ងៃស្អែកតើឆ្នាំណាខ្លះដែលហេងខ្លាំងជាងគេនៅក្នុងថ្ងៃស្អែកតើយើងយកម៉ោងនៅស្រុកខ្មែរឬនៅអាមេរិកយកម៉ោងនៅស្រុកខ្មែរបងសម្លាញ់បើអ្នកគ្រូឡាយនៅខ្មែរបងសម្លាញ់បងស្រីមាននាឡិកា2ស្រួលបងម៉ោងណានៅខ្មែរដែលអ្នកគ្រូប្រាប់បងធ្វើម៉ោងហ្នឹងទៅបងសម្លាញ់ចាព្រោះអីអ្នកគ្រូប្រាប់បងគឺម៉ោងនៅស្រុកខ្មែរបងណាចាបងសួរត្រឹមត្រូវបងស្រីសវុធីកៅហុលបងសម្លាញ់បងសួរអត់ខុសទេណាចាតែបើម៉ោងនៅខ្មែររៀងពិបាកបងបន្តិចអីរៀងពិបាកបងបន្តិចអីមកក្រោយគេអូអត់អីមកក្រោយក៏ដោយជួយ share អ្នកគ្រូសិនណាចានៅទេអ្នកគ្រូអត់តាន់បានជាវទេអូបងស្រីបងស្រីគួរតែជាវបងសម្លាញ់អើយថ្ងៃនោះបងស្រីមកល្អពេកអត់ជាវយកទៅតាមបងចាអឺបងប្រុសគាត់ឈឺអញ្ចឹងទោះបីមិនក៏ដោយបងស្រីជាវទៅគឺការពារដល់ទាំងបងស្រីទៀតយើងដាក់នៅក្បែរក្បែរទៅយើងនៅទាំងអស់គ្នានៅក្នុងបន្ទប់ពេទ្យហ្នឹងបងចាឆ្នាំកុលអុចទៀនបានទេអុចបានបងប្អូនឆ្នាំអីក៏អុចបានអត់អីទេណាការអុចទៀនអត់រើសទេអត់ដូចយើងគោះទេបើគោះមានឆ្នាំដែលហាមតែការអុចទៀនគឺអត់រើសឆ្នាំបងប្អូនឆ្នាំអីក៏អុចបានដែរណាអត់អីទេ